ចិនបណ្ដេញអតីតរដ្ឋមន្ត្រីការពារជាតិ២រូបចេញពីបកកុម្មុយនីគណៈកម្មការបោះសម្អាតអំពើពុករលួយកាន់តែស៊ីជម្រៅប្រមិត្តទរទស្សនិកជនជាទីគោរពនិងជាទីមេត្រីចិនបានបណ្ដេញអតីតរដ្ឋមន្ត្រីការពារជាតិ២រូបចេញពីបកកុម្មុយនីជំវិញការចោទប្រកាន់ពីបទពុករលួយដែលទំនងជាអាចនឹងឈានទៅដល់ការកាត់ទោសជាប់ពន្ធនាគារអស់មួយជីវិតក្រសួងការពារជាតិបានឲ្យដឹងថាលោកលីសៀងហ្វូត្រូវបានចោទប្រកាន់ពីបទសូកប៉ាន់ជាថ្នូរនឹងការអនុគ្រោះដែលរំលោភលើវិន័យយោធានិងបកអ្នកកាន់តំណែងមុនរបស់លោកលីគឺលោកវ៉ៃហ្វឹងហេក៏ត្រូវបានចោទប្រកាន់ពីបទសូកប៉ាន់ដូចគ្នានេះដែរការចោទប្រកាន់ទាំងនេះត្រូវបានធ្វើឡើងលើមេដឹកនាំយោធាជាច្រើននៅក្រោមការគ្រប់គ្រងរបស់ប្រធានាធិបតីនិងមេដឹកនាំបកលោកស៊ីជីនពីងដែលដឹកនាំកងកម្លាំងប្រដាប់អាវុធក្នុងនាមជាប្រធានគណៈកម្មាធិការយោធាមជ្ឈិមលោកលីកំពុងត្រូវបានស៊ើបអង្កេតពីបទពុករលួយនិងការស៊ីសំណូងនេះបើតាមការរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរលោកត្រូវបានបណ្ដេញចេញពីតំណែងក្នុងឆ្នាំ2023បន្ទាប់ពីបាត់មុខអស់រយៈពេល2ខែទន្ទឹមគ្នានេះស៊ិនហួរបានបន្ថែមថាលោកវៃត្រូវបានដាក់ឲ្យស្ថិតនៅក្រោមការស៊ើបអង្កេតនៅក្នុងខែកញ្ញាពីបទរំលោភលើវិន័យនយោបាយនិងបកដោយជួយបុគ្គលនានាឲ្យទទួលបានអត្ថប្រយោជន៍មិនសមរម្យសិនហូបន្តថាលោកវ័យត្រូវបានរកឃើញថាបានទទួលយកប្រាក់និងវត្ថុមានតម្លៃយ៉ាងច្រើនដោយបន្ថែមថាលោកបានលក់ជំនឿនិងភាពស្មោះត្រង់របស់គាត់ហើយបានបំពល់បរិយាកាសនយោបាយរបស់យោធាព្រមទាំងធ្វើឲ្យខូចខាតយ៉ាងធំធេងចំពោះបុព្វហេតុរបស់បកការអភិវឌ្ឍការពារជាតិនិងកងកម្លាំងប្រដាប់អាវុធព្រមទាំងមុខមាត់មន្ត្រីជាន់ខ្ពស់ផងដែរអតីតប្រមុខការពារជាតិទាំងពីរប្រឈមមុខទៅនឹងការកាត់ទោសក្រោមប្រព័ន្ធយុត្តិធម៌ដែលគ្រប់គ្រងដោយកងទ័ពរំដោះប្រជាជននៃបកកុម្មុយនីស្តចិនការបោះសម្អាតមន្ត្រីដែលត្រូវបានគេសង្ស័យថាបានខុបខិតជាមួយនឹងកងកម្លាំងខាងក្រៅឬមិនមានភាពស្មោះត្រង់គ្រប់គ្រាន់ចំពោះលោកស៊ីយ៉ាងណាក្រសួងមិនបានផ្ដល់ព័ត៌មានលម្អិតអំពីការចោទប្រកាន់លើលោកលីនោះទេប៉ុន្តែបានបញ្ជាក់ថាឧក្រិដ្ឋកម្មដែលចោទប្រកាន់លើរូបលោកមានផលប៉ះពាល់ខ្លាំងនិងបង្កហានិភ័យយ៉ាងធ្ងន់ធ្ងរលោកលីបានចំណាយពេលភាគច្រើននៃអាជីពរបស់ខ្លួនជាអ្នកឯកទេសផ្នែកមីស៊ីលនិងលទ្ធកម្មហើយស្ថិតនៅក្រោមការដាក់ទណ្ឌកម្មលើការធ្វើដំណើរនិងហិរញ្ញវត្ថុពីសហរដ្ឋអាមេរិកជំវិញការទិញសម្ភារៈយោធារបស់រុស្ស៊ីលោកត្រូវបានជំនួសដោយឧត្តមនាវីឯកដងជុនក្នុងខែធ្នូគូបញ្ជាក់ថាចិនមានយោធាឈរជើងដ៏ធំបំផុតរបស់ពិភពលោករួមទាំងកងទ័ពជើងទឹកដ៏ធំបំផុតនិងឃ្លាំងអាវុធនុយក្លេអ៊ែរដែលពង្រីកយ៉ាងឆាប់រហ័សប៉ុន្តែមិនត្រូវបានសាក់ល្បងក្នុងសង្គ្រាមនោះទេក្នុងរយៈពេលកន្លះទសវត្សរ៍មកនេះយោធាមានរចនាសម្ព័ន្ធនយោបាយនិងការិយាធិបតេយ្យខ្ពស់ដែលដឹកនាំដោយលោកស៊ីជាប្រធានគណៈកម្មការយោធាកណ្ដាលរបស់បកដោយរដ្ឋមន្ត្រីការពារជាតិមានតួនាទីជាបុត្រសម្ព័ន្ធ